ជនជាតិវៀតណាមម្នាក់វិជ្ជមានកូវីដនៅឃុំឆ្នុកត្រូទៅមកតំបន់ក្រហមច្បារអំពៅគណៈអ្នកពាក់ព័ន្ធចំនួន14អ្នកទៀតបងប្អូនជាទីគោរពរាប់អានជនជាតិវៀតណាមដែលនៅឃុំឆ្នុកត្រូនៅពេលថ្មីថ្មីនេះគេចខ្លួនពីតំបន់បាកន្លែងឆ្នុកត្រូមកម្ដុំច្បារអំពៅជាចុងក្រោយធ្វើឲ្យមានអ្នកជាប់ពាក់ព័ន្ធរហូតដល់14អ្នកដូច្នេះបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់សូមជម្រាបផងដែរថាយើងមិនដឹងនរណាម្នាក់កើតជំងឺ Covid-19 នោះទេសូមមេត្តាកុំទុកចិត្តមេឃកុំទុកចិត្តផ្កាយកុំទុកចិត្តមនុស្សដែលមនុស្សមួយចំនួនបើយើងមិនដឹងថាគាត់កើតជំងឺ Covid ហើយសូម្បីតែគាត់ខ្លួនឯងផ្ទាល់ក៏គាត់មិនដឹងដែរពីព្រោះថាជំងឺ Covid-19 ដែលចូលទៅដល់ក្នុងខ្លួនរបស់មនុស្សវាចូលទៅសងំហើយមិនត្រឹមតែប៉ុណ្ណោះវាមានអាការៈផ្សេងផ្សេងគ្នាខ្លះនឹងក៏មានអាការៈស្រដៀងទៅនឹងផ្ដាសាយខ្លះនឹងក៏ឈឺចុកចាប់សន្លាក់ដៃជើងខ្លះនឹងក៏បើមានលក្ខណៈឈឺដោយបាទឈឺបំពង់កខ្លាំងតែមិនហៀសំបោតែក្តៅខ្លួនហើយខ្លះទៀតនឹងមានអាការៈចេញមកគឺរោគដង្ហើមថប់ថប់និងដង្ហើមខ្លីលោកសាំងគឹមសុនមេឃុំឆ្នុកត្រូស្រុកបរិបូរនៅល្ងាចថ្ងៃទី25ខែមេសាឆ្នាំ2021បានបញ្ជាក់ឲ្យដឹងថាមានស្ត្រីជនជាតិវៀតណាមម្នាក់ឈ្មោះជីនធីហ៊ឿនអាយុ27ឆ្នាំមានវិជ្ជមានកូវីដ19ដែលស្ត្រីរូបនេះបានលួចរត់មកពីតំបន់ក្រហមសង្កាត់ច្បារអំពៅក្រុងភ្នំពេញចូលមកនៅក្នុងឃុំឆ្នុកត្រូនៅក្នុងថ្ងៃទី20ខែមេសាឆ្នាំ2021មានសមាជិកនៅក្នុងគ្រួសារសរុបចំនួន2គ្រួសារដែលមានគ្នា8នាក់អាញាធរបាននាំយកទៅធ្វើចក្រតាឡីសានៅមណ្ឌលចក្រតាឡីសាស្រុកបរិបូរកន្លងមកនិងយកសំណាក់ដើម្បីពិនិត្យនៅក្នុងថ្ងៃទី22ខែមេសាឆ្នាំ2021ចំណែកលទ្ធផលនៅរសៀលថ្ងៃទី25ខែមេសានេះគឺស្ត្រីជនជាតិវៀតណាមម្នាក់ហ្នឹងវិជ្ជមានកូវីដ19ពេញទីដោយមានអ្នកជាប់ពាក់ព័ន្ធរហូតដល់14អ្នកផងដែរដែលអាជ្ញាធរកំពុងតែស្វែងស្វែងរកអ្នកជាប់ពាក់ព័ន្ធផ្សេងទៀតលោកប្រាក់វុនប្រធានមន្ទីរសុខាភិបាលខេត្តកំពង់ឆ្នាំងលោកបានប្រាប់នៅល្ងាចថ្ងៃទី25ខែមេសានេះថាពិតជាមានជនជាតិវៀតណាមម្នាក់មានវិជ្ជមានកូវីដ19ពិតប្រាកដមែននៅក្នុងឃុំឆ្នុកត្រូដោយក្រុមគ្រូពេទ្យកំពុងតែធ្វើចាត់វិធានការបន្ទាន់ទៅលើអ្នកប៉ះពាល់ផ្ទាល់ព្រោះថាតំបន់នោះប្រជាពលរដ្ឋទើបតែបើផ្លាស់ទីផ្លាស់ផ្ទះបណ្ដាទឹកនិងឡើងមកគ្រោះនៅលើគោកតែប៉ុណ្ណោះដូច្នេះបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់សូមមេត្តាប្រុងប្រយ័ត្នបើសិនជាមានករណីសង្ស័យរូតរះបាទធ្វើតេស្តរោគមេរោគ COVID-19 ជាបន្ទាន់នេះគឺជាករណីជនជាតិវៀតណាមដែលគេចចេញពីច្បារអំពើទៅឃុំឆ្នុកត្រូហើយការចេញចូលចល័តដោយបើមិនមានការអនុញ្ញាតបើបែបនេះជារឿងមួយធ្វើឲ្យមានការព្រួយបារម្ភណាស់ជាពិសេសមួយរយៈចុងក្រោយសម្រាប់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលលោកហាក់បីដូចជាមិនគោរពទៅតាមសេចក្តីណែនាំឡើយបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like